តារាសម្ដែងនៅនាងដូមីនីកដូចដែលមហាជននិងអ្នកគ្រប់គ្រងបានដឹងហើយថាការពិភាក្សាថ្មីថ្មីនេះអ្នកនាងបានរងនៅព្យុះភ្លៀងនិងការសើចចំអកឌឺដងពីសំណាក់អ្នកប្រើប្រាស់បណ្ដាញសង្គមមួយចំនួនអំឡុងថ្ងៃអាពាហ៍ពិពាហ៍របស់នាងនិងស្វាមីធ្វើត្បិតបែបនេះក្តីសម្រាប់ស្វាមីសម័យខ្លួនអ្នកនាងដូមីនីកហាក់ពុំមានការចាប់អារម្មណ៍ខ្វល់ខ្វាយនោះទេពូគឺនាងនិងស្វាមីបែរជាបង្ហាញក្តីសុខតាមរយៈដំណើរកំសាន្តយ៉ាងរីករាយដូចក្របជីក្នុងនោះដែរដូមីនីកក៏បានរំលឹកសារដោយបំផុសថាគួរស្ដាប់ធម៌ឬរៀនធម៌ដើម្បីបានស្គាល់ខ្លួនឯងឲ្យច្បាស់និងមានបញ្ញាល្អតារាសម្ដែងនៅនាងដូមីនីកបានលើកឡើងដូចនេះថាចូលថែរក្សាពេលវេលាល្អៗផ្ដល់សេចក្ដីស្រឡាញ់ឲ្យគ្នាទៅវិញទៅមកឲ្យបានច្រើនហើយរឿងខ្លះត្រូវចេះអធ្យាស្រ័យលើកឡើងឲ្យគ្នាអ្វីៗក៏មិនថិតថេរស់នៅក្នុងពេលបច្ចុប្បន្នត្រូវចេះពេញចិត្តនៅអ្វីដែលខ្លួនមានហើយខិតខំប្រឹងប្រែងការងារក្នុងលោកនេះគ្មានអ្វីបានមកស្រួលស្រួលនោះទេ